បាទសូមស្វាគមន៍មកកាន់កម្មវិធីសំឡេង Perspective Talk របស់ខ្ញុំនៅក្នុងថ្ងៃនេះវិធានបទថ្ងៃនេះខ្ញុំនិយាយអំពីអគតិទាំង4ឆ្លើយតបយ៉ាងដូចម្ដេចចំពោះករណីលោកកឹមសុខាពូមីងបងប្អូនជាទីគោរពថ្ងៃនេះយើងមិនត្រឹមតែនិយាយអំពីករណីនយោបាយមួយនឹងទេយើងកំពុងនិយាយអំពីរបៀបដែលសង្គមមួយវិនិច្ឆ័យការពិតករណីលោកកឹមសុខាត្រូវបានមនុស្សមើលពីគ្រប់ជ្រុងផ្សេងគ្នាលោកខ្លះមើលថានេះគឺជាករណីសន្តិសុខជាតិនិងអធិបតេយ្យភាពមនុស្សខ្លះទៀតមើលថានេះជាករណីនយោបាយនិងការបិទលំហប្រជាធិបតេយ្យប៉ុន្តែថ្ងៃនេះយើងមិនចាប់ផ្ដើមពីការជ្រើសរើសខាងណាមួយទេយើងចាប់ផ្ដើមពីព្រះធម៌មួយដែលជ្រាលជ្រៅបំផុតគឺអគតិទាំង4អញ្ចឹងសូមឲ្យខ្ញុំអនុញ្ញាតនិយាយដោយទូទៅអំពីអគតិទាំង4នេះបន្តិចពីព្រោះបងប្អូនពេលនេះប្រហែលកំពុងងឿងឆ្ងល់ខ្លាំងអគតិទាំង4មានន័យថាផ្លូវខុសឆ្គងនៃការវិនិច្ឆ័យវាជាពេលដែលចិត្តមនុស្សបាត់បង់ភាពសមធម៌ភាពនឹងណោពីព្រោះវាត្រូវបានតាក់ទាញដោយអារម្មណ៍ដោយការលំអៀងដោយការភ័យខ្លាចឬដោយភាពវង្វេងអគតិទាំង4នេះគឺមានទី1ឆន្ទាអគតិខ្ញុំជឿថាបងប្អូនប្រហែលធ្លាប់ឮពាក្យហ្នឹងហើយឆន្ទាអគតិនេះគឺជាការវិនិច្ឆ័យដោយសារការស្រឡាញ់ពេកការពេញចិត្តពេកភក្តីភាពពេកឬការលំអៀងទៅកាន់ខាងណាមួយនៅក្នុងនយោបាយវាអាចកើតឡើងពេលមនុស្សនិយាយថាខាងខ្ញុំត្រូវជានិច្ចទោះបីការពិតមិនទាន់ច្បាស់លាស់ក៏ដោយទី2គឺទោសាអគតិទោសាគតិណាទោសាគតិនេះគឺជាការវិនិច្ឆ័យដោយកំហឹងដោយការស្អប់ខ្ពើមដោយការសងសឹកឬដោយការមិនពេញចិត្តពេលចិត្តមានកំហឹងយុត្តិធម៌ងាយស្រួលคล้ายជាការទណ្ឌកម្មមិនមែនជាការស្វែងរកសច្ចភាពទេហើយអគតិទី3នោះគឺមោហៈមិនមោហៈមោហៈកតិនេះគឺការវិនិច្ឆ័យដោយសារភាពវង្វេងច្រឡំមិនដឹងរឿងពិតឬត្រូវព័ត៌មានមិនច្បាស់លាស់បំផុតនៅសម័យព័ត៌មានលឿនពាក្យចចាមអារាមវីដេអូខ្លីៗនិងពាក្យស្លោកអាចធ្វើឲ្យមនុស្សគិតថាខ្លួនដឹងការពិតទាំងមូលទាំងដែលមើលឃើញតែផ្នែកតូចមួយប៉ុណ្ណោះទី4គឺអគតិទី4គឺនិយាយពីភយកតិនេះគឺការវិនិច្ឆ័យដោយសារការភ័យខ្លាចអំណាចភ័យខ្លាចទោសភ័យខ្លាចបាត់បង់តំណែងភ័យខ្លាចនិយាយការពិតភ័យចូលមកដល់ការពិតច្រើនតែចេញទៅវិញដោយស្ងាត់ឥឡូវយើងយកអគតិទាំង4ហ្នឹងមកសួរលើករណីលោកកឹមសុខាម្ដង
តើវាឆ្លើយតបយ៉ាងដូចម្ដេចចាំមើលសំណួរមិនមែនត្រឹមតែលោកកឹមសុខាខុសឬត្រូវទេឬរដ្ឋាភិបាលខុសឬត្រូវទេសំណួរដែលអគតិទាំង4សួរនោះគឺថាតើការវិនិច្ឆ័យនេះត្រូវបានធ្វើដោយសច្ចៈឬត្រូវបានប្រព្រឹត្តទៅដោយប៉ះពាល់ភក្តីភាពដោយកំហឹងដោយភាពច្រឡំនិងដោយភាពភ័យខ្លាចឬយ៉ាងណាឥឡូវចាប់ផ្ដើមពីអគតិទី1សិនឆន្ទាគតិនៅក្នុងនយោបាយភក្តីភាពខ្លាយទៅជាអន្តៈអ្នកគ្រប់គ្រងខាងរដ្ឋាភិបាលអាចនិយាយថារដ្ឋាភិបាលត្រឹមត្រូវជានិច្ចអ្នកគ្រប់គ្រងខាងគណៈបកប្រឆាំងអាចនិយាយថាលោកកឹមសុខាត្រឹមត្រូវជានិច្ចប៉ុន្តែអគតិទី4ទាំង4នៃព្រះធម៌បាននិយាយថាម៉េចពេលភក្តីភាពคล้ายទៅជាចៅក្រមការពិតคล้ายទៅជាការរងគ្រោះឆន្ទាគតិសួរថាចេះតើករណីនេះត្រូវបានវិនិច្ឆ័យដោយភ័ស្តុតាងឬដោយភក្តីភាពនយោបាយដូច្នេះចម្លើយរបស់ឆន្ទាអគតិគឺថាកុំវិភាគដោយសារភក្តីភាពត្រូវវិនិច្ឆ័យដោយភ័ស្តុតាងឥឡូវនិយាយអគតិទី2គឺទោសាគតិទោសាគតិគឺពេលចិត្តត្រូវបានទទួលពឹសពុលដោយសារកំហឹងនៅក្នុងចំនួននយោបាយកំហឹងងាយកើតឡើងណារដ្ឋាភិបាលអាចខឹងនឹងសម្លេងប្រឆាំងអ្នកប្រឆាំងអាចខឹងនឹងអំណាចប្រជាពលរដ្ឋអាចខឹងតុលាការខឹងនឹងអ្នកដឹកនាំឬខឹងនឹងគ្នាទៅវិញទៅមកប៉ុន្តែកំហឹងមិនបង្កើតយុត្តិធម៌ទេកំហឹងបង្កើតការចង់ឈ្នះគ្នាកំហឹងបង្កើតការចង់បំបាក់គ្នាកំហឹងបង្កើតការចង់ដាក់ទោសគ្នាទៅវិញទៅមកទោសាគតិនេះសួរថាចេះតើច្បាប់កំពុងស្វែងរកយុត្តិធម៌ឬក៏កំពុងដើរតាមអារម្មណ៍ស្អប់ខ្ពើមអញ្ចឹងចម្លើយរបស់ទោសាគតិហ្នឹងគឺជាកុំវិនិច្ឆ័យដោយសារកំហឹងត្រូវវិនិច្ឆ័យដោយចិត្តស្ងប់អគតិទី3គឺមោហោគតិមោហោគតិគឺជាគ្រោះថ្នាក់ធំបំផុតមួយក្នុងសង្គមសម័យទំនើបយើងនេះមនុស្សអាចជឿលើពាក្យស្លោកមនុស្សអាចមើលវីដេអូមួយឬការចោទប្រកាន់មួយហើយគិតថាខ្លួនដឹងរឿងទាំងមូលអស់ហើយក្នុងករណីលោកកឹមសុខាខាងមួយនិយាយថានេះជាការក្បត់ជាតិពាក់ព័ន្ធនឹងបរទេសជាពិសេសអាមេរិកខាងមួយទៀតនិយាយថានេះជាការបង្ក្រាបដោយនយោបាយប៉ុន្តែមហោគតិប្រាប់យើងឲ្យដឹងថាកុំរស់នៅតែក្នុងពាក្យស្លោកត្រូវសួរថាភ័ស្តុតាងមានអ្វីខ្លះដំណើរការតុលាការយុត្តិធម៌មានដែរឬទេទោះសមស្របឬទេតុលាការឯករាជ្យឬទេសន្តិសុខជាតិពិតជាត្រូវបានគម្រាមកំហែងឬការប្រកួតប្រជែងនយោបាយត្រូវបានកាត់បន្ថយមហោគតិសួរថាតើយើងកំពុងស្វែងរកការពិតឬកំពុងធ្វើតាមការភ័ន្តច្រឡំឬមួយត្រូវគេបំភាន់ចម្លើយរបស់មហោគតិគឺថាកុំវិនិច្ឆ័យដោយសារភាពច្រឡំត្រូវវិនិច្ឆ័យដោយការស្វែងរកសច្ចៈឲ្យច្បាស់ចុងក្រោយគឺភយាគតិភយាគតិគឺការវិនិច្ឆ័យដោយសារភ័យខ្លាចក្នុងករណីនយោបាយភ័យខ្លាចនៅគ្រប់ទីកន្លែងចង់និយាយថាកន្លែងណាក៏មានដែរអ្នកដឹកនាំភ័យខ្លាចបាត់បង់អំណាចតុលាការអាចភ័យសម្ពាធនយោបាយមន្ត្រីអាចភ័យបាត់បង់តំណែងប្រជាពលរដ្ឋអាចភ័យនឹងការនិយាយការពិតអ្នកសារព័ត៌មានអាចភ័យ
និយាយរាយការណ៍ត្រង់អ្នកនយោបាយអាចភ័យការចាប់ខ្លួនហើយពេលភ័យខ្លាចជាមូលដ្ឋាននៃការវិនិច្ឆ័យសច្ចភាពតែងតែកាន់តូចទៅភយគតិសួរថាម៉េចតើមនុស្សអាចនិយាយសួរការពារនិងវិនិច្ឆ័យដោយសេរីបានដែរឬអត់ដោយគ្មានការភ័យខ្លាចដែរឬទេចម្លើយរបស់ភយគតិគឺកុំវិនិច្ឆ័យដោយសារភាពភ័យខ្លាចត្រូវវិនិច្ឆ័យដោយសេចក្តីក្លាហានខាងសិលធម៌អញ្ចឹងដូច្នេះអកតេទាំង4មិនបានប្រាប់យើងឲ្យស្អប់ខាងណាទេឬស្រឡាញ់ខាងណាមួយដែរវាមិនមែនឲ្យយើងខ្លាចទៅជាអ្នកគ្រប់គ្រងដែលងងឹតងងល់នោះទេវាក៏មិនឲ្យយើងខ្លាចទៅជាអ្នកប្រឆាំងដែលពោពេញទៅដោយកំហឹងដែរអកតេទី4សួរយើងតែរឿងមួយគត់តើការវិនិច្ឆ័យនឹងមានភាពស្អាតស្អំដែរឬយ៉ាងណាបើមានឆន្ទគតិយុត្តិធម៌នឹងលំអៀងទៅខាងអ្នកដែលខ្លួនស្រឡាញ់ហើយបើមានទោសាគតិយុត្តិធម៌នឹងខ្លាចទៅជាការសងសឹកហើយបើមានមោហោគតិយុត្តិធម៌នឹងដើរតាមភាពភ័ន្តច្រឡំហើយបើមានភយគតិយុត្តិធម៌នឹងខ្លាចអំណាចហើយបោះបង់សច្ចភាពចោលហើយនេះគឺជាមេរៀនដ៏ធំសម្រាប់ករណីលោកកឹមសុខានិងសម្រាប់សង្គមទាំងមូលប្រទេសមួយមិនមានយុត្តិធម៌ដោយសារមានតុលាការប៉ុណ្ណោះទេប្រទេសមួយមានយុត្តិធម៌នៅពេលការវិនិច្ឆ័យរួចផុតពីអកតេនៃព្រះធម៌ទាំង4ហ្នឹងប្រទេសមួយមិនមានស្ថិរភាពព្រោះដោយសារតែសម្លេងប្រឆាំងត្រូវបានស្ងប់ស្ងាត់ប៉ុណ្ណោះទេប្រទេសមួយមានស្ថិរភាពគឺនៅពេលប្រជាពលរដ្ឋជឿថាការពិតអាចឈរបានដោយមិនចាំបាច់មានការភ័យខ្លាចហើយប្រទេសមួយមិនមានអធិបតេយ្យភាពដោយសារតែបដិសេធឥទ្ធិពលបរទេសប៉ុណ្ណោះទេប្រទេសមួយមានអធិបតេយ្យភាពពិតប្រាកដមែននោះនៅពេលប្រជាពលរដ្ឋរបស់ខ្លួនអាចគិតអាចនិយាយអាចសួរនិងអាចវិនិច្ឆ័យដោយសេរីដូច្នេះនៅចុងបញ្ចប់សំណួរមិនមែនត្រឹមតែតើលោកកឹមសុខាមានទោសឬគ្មានទោសទេសំណួរដ៏ជ្រាលជ្រៅនៅពេលនេះគឺតើការវិនិច្ឆ័យរបស់យើងកំពុងដើរលើផ្លូវសច្ចភាពឬកំពុងដើរលើផ្លូវអកតេនឹងពីព្រោះពេលយុត្តិធម៌ដើរចូលដល់អកតេវានឹងបាត់បង់ផ្លូវហើយពេលយុត្តិធម៌បាត់បង់ផ្លូវប្រទេសមួយអាចនៅតែមានអំណាចប៉ុន្តែវាបាត់បង់នៅទំនុកចិត្តសាររបស់អកតេទាំង4គឺខ្លីប៉ុន្តែខ្លាំងកុំវិនិច្ឆ័យដោយសារភក្តីភាពនោះគឺជាអកតេនោះគឺជាឆន្ទាគតិកុំវិនិច្ឆ័យដោយសារកំហឹងនោះគឺជាទោសាគតិកុំវិនិច្ឆ័យដោយសារភាពយល់ច្រឡំនោះគឺជាមោហាគតិកុំវិនិច្ឆ័យដោយសារការភ័យខ្លាចនោះគឺជាភយគតិត្រូវវិនិច្ឆ័យដោយសច្ចៈត្រូវវិនិច្ឆ័យដោយភាពក្លាហានត្រូវវិនិច្ឆ័យដោយសមធម៌ពីព្រោះចុងក្រោយយុត្តិធម៌មិនមែនជាអ្វីដែលតុលាការប្រកាសតែប៉ុណ្ណោះទេយុត្តិធម៌គឺអ្វីដែលប្រជាជាតិអាចទុកចិត្តបានពូមីងពុកម៉ែបងប្អូនជាទីគោរពនិងជាទីស្រឡាញ់ពីចម្ងាយអត្ថបទនិងសម្លេង perspective talk របស់ខ្ញុំនឹងឈានចូលដល់ទីបញ្ចប់ហើយបើមានចម្ងល់អ្វីបងប្អូនអាចសាកសួរនៅក្នុង comment នឹងបានពាក់ព័ន្ធទៅនឹងអកតេទាំង4ចំពោះករណីលោកកឹមសុខាបាទប្រសិនថាការបកស្រាយរបស់នេះមានប្រយោជន៍សូមជួយផ្សព្វផ្សាយបន្តដើម្បីជាចំណេះដឹងនិងដល់សង្គមរបស់
កម្ពុជាយើងបាទសូមជម្រាបលាជូនពរសុខភាពល្អនិងរីករាយនៅចុងសប្តាហ៍បាយបង